បាទសួស្តីជំរាបសួរចឹងនេះចង់មកណែនាំអ្នកទាំងអស់គ្នាអំពីម្ហូបមួយមុខទៀតហើយស្តៀងស្តៀងគ្នានិយាយទៅអានេះគឺ cookie គប់ប៉ាប់ចឹងវានៅសេរីជាមួយនឹងសាច់ស្ងោរឆាជឿនយីអីនេះយកមកគឺក្តៅក្តៅពុះខុកខុកមកហើយសំឥឡូវខែត្រជាក់ធ្លាក់ព្រើចទៀតដាក់ទៅគឺនិយាយថាអែមមែនតើចឹងមើលថាមាត់អតួសំដែងគឺមិនបណៃទេបាទសំឥឡូវគឺអាកាសធាតុត្រជាក់ចេះទៀតគឺយើងញ៉ាំម្ហូបរៀងក្តៅក្តៅចេះគឺក្តៅពោះយើងមែនតើឲ្យយើងមានកម្លាំងខំធ្វើការអញ្ចឹងហើយបងបងនៅក៏ស្នាក់នៅប្រទេសកូរ៉េម្ហូបបែបនេះឬក៏ម្ហូបសេរីបែបក្តៅក្តៅចេះគឺគាត់ជាញ៉ាំច្រើនហើយមិនថាទាំងខែត្រជាក់អញ្ចេះឬក៏ខែក្តៅទេអញ្ចឹងនេះបាទគឺយើងដាក់មកលីបាយលីអីមកមួយម្ហូបគេដែលគេដាក់មកជាមួយគ្នាហ្នឹងគឺថាជាតិមែនតើហើយនេះគឺចុងទឹកឲ្យមើលតែមាត់តួសំដែងបាទគឺញាប់មែនតើគឺជាតិជាតិជាតិមែនតើ។